Hello. Swai bơm một tiêu luôn. Anh muốn. Miền đẹp rồi bà rằm ốc bọc quật cầm rằm nó khi đã mặt đi trong cái muốn chụp bằng ôn tập một tí một bán ngành nhập bằng ôn ngành mình tên mà chia ra ok ta cả càng như vậy bạn xôm group chim riêng xua bằng ôn được ở kia xôm và cùng ในการเปิดตลอดมาวิ่งทำไมมันต่อวิดีโอจะมันต่อต่อเทียบให้ส่งมาไปตู้บอมป์โอนแต่มีการเรียนยูนิตมุนกับรอบบ้านมาช่วยบอมป์โอนโอเคยังไงดีสบายจัดบ้านยันสบายบอมป์โอนโอเคยังนึงมันต่อในขนมเมรียนยังมันต่อต่อเทียบนะให้ออกคนบอมป์โอนในคอมาสู้สกตุกย้ำออกคนบอมป์โอนสำหรับการได้รำลึกย้ำทำไมต่อเทียบ โอเค So, welcome to my channel YouTube. My name is Chin Chun. Actually, I will show you about techniques go on. Okay. Don't worry. Okay. We go on together. Okay. Hello, dừng từ chụp mũi kia. Bọn bốn cầm ao yếu. Dừng từ sạch ca tại mặt đòn. Okay. Ta. Okay, now we go to video part 29. Yeah, video team of paper bay, young, but not video team of paper bay high. Ngay đi, okay, young, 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 then two car jam we can ta video team of paper bay, knee, knee, yay, umpire way, bang hang umpire bay. Video team of paper bay, could you with all that a lot, but all snit chung wing high, but all snit chung wing high, could snit chung tea pram moy, yes, snit chung tea pram moy. Number six. About techniques the leg technique okay phía xa ông lê nhóm mình sẽ lọ tê bọn phụ cùng ao sợi dùng okay à lâu dương đừng đã từ phương technique nhiệt chương ti bà muối tiền ọt ni okay ta chấp đam okay bọn phụ nhiệt chương ti bà muối cảm ơn dương thua hát nhiệt chương tăng vì ti muối rồi hốt mà đo ti bà rủi hời trong sông đầm lực tịch đừng bị chui bằng ôn từ ngọc nia sniet chương tì môi bằng ôn chạm tế ta miền chung mũi hai được biệt prau với dạng mình sniet chương tì môi miền chung mũi thả chương khăm máu chương khăm máu lược rạp máu vật tôi chương lá lư ok nick chỉ chương khăm máu sniet chương tì pi miền chung mũi sniet chương tì pi miền chung mũi thả trót ấy say cứ không biết nè lược rạp lá đã chỗ hai lược chương thẹt trống cái chương thẹt trống thứ một cô đáy trong đằng hàm chấm đáy chương tì mũi cô đáy tì mũi chừng cả cờ cho chấm đáy xét chương tì bay miền chung mùa vậy tới xét chương tì bay miền chung mùa thà cắt trở lại lực rap toát bọt tập kia cắt sma toát bọt tập kia cắt sma nè đi xét chương tì bay chấm đáy xét chương tì buồn miền chung mùa ấy xét chương tì buồn miền chung mùa thà chụp sầm mật lực rạp láng đã cho toát cặp cho crown nít nhiệt chương tí buồn lực rạp đã toát cặp cho crown một thập chục số một cô đái cứ lử toát bàn sòng hàng ok nhiệt chương tí pram miền mũi nhiệt chương tí pram miền mũi thà đồng bông bạch chản cứ toát đồng bông mũi toát trên pi hàng crown tới cả lập tự kia đồng bông mũi kho ông pi chục số một cứ toát cả lập cho tròn tại mà đòn từ nay vùng bạch chăn cứ tuột đồng vùng mù ok lực ráp tuột đồng vùng mù ok
ស្នៀតជើងទី6មានឈ្មោះអីទៅស្នៀតជើងទី6មានឈ្មោះថាជើងប្រលាក់ជាស្នៀតជើងដែលពិបាកមែនតើក្នុងការហាត់ហើយក៏ពិបាកក្នុងការប្រើដែរប៉ុន្តែវាជាស្នៀតគុណមួយរបស់ខ្មែរយើងរបស់ដូនតាយើងដែលបង្កើតមកស្នៀតជើងទី6ឈ្មោះថាជើងប្រលាក់របៀបទាត់ជើងប្រលាក់គឺទាត់កែងជើងឡើងលើត្រង់ប្របាក់ឲ្យបងប្អូនទាត់កែងជើងឡើងលើត្រង់ ពាក្យថាទាត់ហើយនឹងធាក់ខុសគ្នាច្រត់អីសេះជើងទី2គឺយើងធាក់កែងលើកកែងជើងឡើងធាក់ទៅមុខត្រង់ធាក់លើកហើយបានធាក់នេះហៅថាធាក់ចំណែកទាត់គឺខុសគ្នាទាត់គឺយោងមួយចំហឹងទៅតែម្ដងតាំងពីណាពីណីទៅហើយតាំងពីក្រោមឡើងទៅលើត្រង់គឺទាត់កែងជើងឡើងទៅលើត្រង់គឺជាស្នៀតជើងដែលពិបាកមែនទែនក្នុងការហ្វឹកហាត់ហើយពិបាកក្នុងការប្រើ ប៉ុន្តែជាស្នៀតគុណមួយដែលល្អដូច្នេះចាំបាច់ត្រូវតែហាត់តាមលំដាប់របស់វាទោះបីពិបាកមិនក៏ដោយហើយខ្ញុំមានអាយុច្រើនចាស់បង្ហាញបងប្អូនមិនសូវ perfect 100% ជាមួយស្នៀតគុណនេះទេប៉ុន្តែបងប្អូនខ្ញុំប្រាប់បងប្អូនជាព័ត៌មានជាសេចក្តីថ្លែងការណ៍រឿងស្នៀតគុណគឺយើងហាត់យកស្នៀតគុណមិនមែនហាត់យកតម្រាប់តាមគ្រូទេ คือหัดโยสนิทกุลบ่าครูปรับถามให้ยิงធ្វើវាឲ្យដល់កម្រិតរបស់វាទៅโอเคបងប្អូនយល់អូខេអញ្ចឹងខ្ញុំអត់ចំណាយពេលទេខ្ញុំនឹងបង្ហាញបន្តិចទៀតធៀបជើងទី 6ដែលយើងត្រូវប្រើឧទាហរណ៍អ្វីដែលយើងត្រូវវាយនឹងលើហ្នឹងឯងយើងពិបាកជួនកាលប្រើកម្លាំងដៃវាដកវាស្ទើកម្លាំងអញ្ចឹងយើងត្រូវប្រើកម្លាំងជើងដើម្បីប្រយុទ្ធជាមួយវាដើម្បីប្រើប្រាស់ទៅលើវាទៅលើគោលដៅរបស់យើងហ្នឹងអញ្ចឹងគោលដៅហ្នឹងមិនប្រកាសថាជាអ្វីទេកន្លែងណាក៏បានដែរដែលយើងអាចប្រើបានប៉ុន្តែនេះគឺយើងប្រើអាវុធនេះគឺយើងប្រើកែងជើងអាវុធនេះគឺកែងជើង คือมันแม่นแทะตรองตะมกโดยจอยซี่ติคือตดตรองหลังเลยนี่คือชีโกดายของเวียโดยฉะนั้นเวียประบาดติดนะโอเคเอาแล้วยิงเตอร์ทัวร์ตํารงนะจมวยគ្នាทั้งอ๋อគ្នាเป็นแต่ม่องนะตะปรังทัวร์ทั้งอ๋อគ្នាโอเคครบ 1 2 3 4 5 6 7 8 9 10 11 12 13 14 15 16 17 18 19 20 21 22 23 24 25 26 27 28 29 30 ពីរអឺបីអឺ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 អ
ครับมวยอืมปีมือไดខ្ញុំគឺធាក់ធាក់ตรวจโจตลอดไหนได้ปีคือคมอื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 ม
7 8 ไอ้ ราบ 1 2 3 4 5 7 โอเค ปนัง เวีย ตะมุก ตะกร้าย โอเค บ่าวๆ ทั้งอ๊อกนี้ บ่าวๆ ยล ให้ ปี ตํรงนี้ ยล ច្បាស់ ให้ ปี ตํรงนี้ แม่นเด้ មាន សំណួរ សូម សរសេរ នៅ ខាង ក្រោម សូម ប្រាប់ ខ្ញុំ ពី អ្វី ដែល បងប្អូន ឆ្ងល់ កំលាក់ ទុក ក្នុង ចិត្ត ដើម្បី យើង ស្រាយ ទាំងអស់គ្នា ហើយ បើ ខ្ញុំ ចេះ មិន ដល់ កម្រិត ឆ្លើយ នឹង សំណួរ បងប្អូន ខ្ញុំ ជាយាម ស្រាវ ជ្រាវ នឹង សួរ លោក គ្រូ ចាស់ ចាស់ ដទៃ ទៀត អូខេ ហ្នឹង ហើយ ខ្ញុំ មាន រឿង មួយ ចុង ក្រោយ ចង់ សំណូម ពរ បងប្អូន ទាំងអស់គ្នា សម្រាប់ Channel YouTube របស់ ផង ខ្ញុំ ខ្ញុំ សូម លើក ទឹក ចិត្ត បងប្អូន កុំ ព្យាយាម ដោនឡូត វីដេអូ កុំ ព្យាយាម ដោនឡូត ទៅ ក្នុង timeline ឯ នៅ ក្នុង ស្អី tube mat ដោនឡូត ទុក សម្រាប់ មើល បើសិន ជា បងប្អូន អាណិត ខ្ញុំ ព្រោះ ឯង ខ្ញុំ ធ្វើ គឺ ខ្ញុំ ត្រូវ ការ view ច្រើន ខ្ញុំ ត្រូវ ការ subscribe ច្រើន អញ្ចឹង បងប្អូន ចង់ ជួយ ខ្ញុំ កុំ ដោនឡូត បងប្អូន ចង់ មើល មេរៀន ហាត់ គឺ បងប្អូន play វីដេអូ ហ្នឹង ពី ក្នុង channel YouTube របស់ ខ្ញុំ ផ្ទាល់ ដើម្បី ឲ្យ view ហ្នឹង វា ឡើង ណា ហ្នឹង ខ្ញុំ សំណូម ពរ អញ្ចឹង តែ បើសិន ជា បងប្អូន ជួយ បាន អរគុណ ច្រើន តែ បើសិន ជា ថាង ពិបាក កលោត ទៅ កន្លែង ផ្សេង អត់ internet អញ្ចឹង អាច ហាត់ មើល វីដេអូ ហ្នឹង ហាត់ បាន ក៏ អត់ បញ្ហា ដែរ ប៉ុន្តែ បើ កន្លែង មាន internet បងប្អូន ជួយ view ទៅ ដើម្បី ឲ្យ view ហ្នឹង វា ឡើង ជួយ view អា scene នៅ ក្នុង channel របស់ ខ្ញុំ ទៅ ណា អា វីដេអូ ដើម នៅ ក្នុង channel របស់ ខ្ញុំ ទៅ អា មិន ទាន់ download ហ្នឹង ដើម្បី ឲ្យ វីដេអូ របស់ ខ្ញុំ ហ្នឹង បាន ឡើង view ច្រើន ហ្នឹង ហើយ ហើយ កាលណា ដែល វា មាន view អ្នក ដទៃ view ទៅ វា ចេះ តែណែត ទៅ គេ មើល ឃើញ ច្រើន ដល់ គេ មើល ឃើញ ច្រើន ទៅ គេ subscribe channel ខ្ញុំ ក៏ ឡើង ទៅ តាម ហ្នឹង ដែរ អញ្ចឹង បងប្អូន ប៉ុណ្ណឹង យល់ ប៉ិត គំ តែ យល់ ណា អញ្ចឹង សូម បងប្អូន ជួយ ចុច like subscribe comment share វីដេអូ របស់ ខ្ញុំ ហើយ ចុច សញ្ញា រូប កណ្ដឹង ផង ហ្នឹង ហើយ ដើម្បី ឲ្យ ខ្ញុំ មាន កម្លាំង ចិត្ត បន្ត កិច្ច ការ ងារ នេះ ជូន បងប្អូន ទាំង អស់ គ្នា យើង រីក ចម្រើន ទាំង អស់ គ្នា ណា យើង ខ្ញុំ ជួយ ខ្ញុំ ជា ខ្ញុំ ចង់ ជួយ បងប្អូន កូន ខ្មែរ ទាំង អស់ ឲ្យ រីក ចម្រើន ទាំង អស់ គ្នា ឲ្យ ស្គាល់ អ្វី ដែល ជា របស់ ខ្មែរ ណា សូម មាន ចម្ងល់ សូម សួរ ខ្ញុំ តាក់ទង នឹង ស្នៀត មួយ អូខេ តាក់ទង នឹង វីដេអូ នេះ សរសេរ ខាង ក្រោម comment អញ្ចឹង អរគុណ ច្រើន ខ្ញុំ បាទ ជិន ជុន សូម គោរព ជម្រាប លា បងប្អូន តែ ប៉ុណ្ណេះ សម្រាប់ វីដេអូ ទី 29 នេះ គឺ សូម ជម្រាប លា បងប្អូន តែ ត្រឹម នេះ អូខេ